សួស្តីអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ប្រើ Power Bank ហ្នឹងមែនទេអញ្ចឹងថ្ងៃនេះខ្ញុំមានផលិតផលថ្មីមួយដែលវាជា Power Bank ដែរតែវាមានមុខងារពិសេសមួយប្លែកពី Power Bank ដទៃគេថាអាចប្លែកពី Power Bank ធម្មតាអូខេដើម្បីចង់ដឹងថាមុខងារវាពិសេសយ៉ាងម៉េចទៅតាមបានពីខ្ញុំទាំងអស់គ្នាអរគុណដល់ Soyo ដែលបានឧបត្ថម្ភឥឡូវនេះអ្នកអាចទស្សនាភាពយន្តរាប់ពាន់រឿងច្រើនរួចជាងនៅលើទូរស័ព្ទដៃរបស់លោកអ្នកដល់លោក Soyo ដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តបាទនេះគឺជា Power Bank ដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាម្បិញមិញហ្នឹងគឺជា Power Bank Wireless ហើយជុំ Power Bank នេះបើសិនជាអ្នកទាំងអស់គ្នាប្រើវាជាប្រភេទ Fast Charge ជាមួយ Smartphone ដែល Samsung សេរីចាប់ពី Note 5ដល់ S9 Plus គឺអាចប្រើបានបើចំពោះ iPhone គឺចាប់ពី iPhone 8ដល់ iPhone 8អូខេហ្នឹងគឺចំពោះមុខងារ Wireless Charge ហើយអ្នកទាំងអស់គ្នាគ្រាន់តែចុច2ដងហើយចុចឲ្យជាប់ឲ្យយូរទៅឲ្យវាលោកសញ្ញាភ្លើងបួននេះគឺអ្នកទាំងអស់គ្នាអាចសាកបានហើយអូខេហ្នឹងចំពោះអ្នកទាំងអស់គ្នាចង់សាកជា wireless charge តែបើសិនជាចង់សាកជាធម្មតាអ្នកទាំងអស់គ្នាដោតខ្សែដូចជា power bank ធម្មតាដែរហើយវា support រុន USB 3.0 លម្អៀងសាករបស់វាក៏មិនជាចាញ់ wireless charge ប៉ុន្មានដែរអូខេនេះគឺជារបៀបនៃការប្រើ power bank wireless ហ្នឹងជាមួយនឹងទូរស័ព្ទដែលមាន fast charge គឺអ្នកទាំងអស់គ្នាចុចកន្លែងនេះកន្លែងប៊ូតុងក្រោមនេះចុចវា2ដងឲ្យ load សញ្ញានេះទៅនេះសញ្ញានេះ load ឲ្យឃើញសញ្ញានេះ4ដងទៅគឺអ្នកទាំងអស់គ្នាអាចយកទូរស័ព្ទមកដាក់ពីលើនេះអ្នកទាំងអស់គ្នាអាចសាកប្រភេទ wireless charge បានហើយថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេស្គមតើអ្នកទាំងអស់គ្នាចូលចិត្តហើយសប្តាហ៍ក្រោយទៀតខ្ញុំនឹងមានផលិតផលបច្ចេកវិទ្យាថ្មីៗទៀតនឹងចែកជូនដល់អ្នកទាំងអស់គ្នាអូខេកុំភ្លេចតាមដានអ្នកទាំងអស់គ្នាបាយបាយ